បាទសួស្តីបងប្អូនពុកម៉ែមីមីលីយីរតាទាំងអស់គ្នាជាទីគោរពស្រឡាញ់រាប់អានបាទសូមស្វាគមន៍មកកាន់តម្រុយឆ្នោតយួន VIP គ្រូធំលេខធំបាទសម្រាប់ថ្ងៃទី15ខែ11ឆ្នាំ2025បាទសម្រាប់ថ្ងៃនេះផងដែរបាទខ្ញុំបាទក៏មាននៅតម្រុយលេខធំបាទពីប៉ុន្មានគ្រាប់បាទពីរគ្រាប់ដើម្បីយកមកធ្វើការចែកជូនទៅកាន់បងប្អូនពុកម៉ែមីមីដែលនិយមលេងទាំងអស់គ្នាសម្រាប់កំសាន្តនិងសម្រាប់បងប្អូនយកទៅធ្វើការផ្សងសំណាងផងដែរអញ្ចឹងបងប្អូនពុកម៉ែមីមីសម្រាប់បងប្អូនដែលមិនទាន់ចុច follow page ចុច like ចុច share ក៏សូមកុំភ្លេចជួយចុច like ចុច share ទាំងអស់គ្នាបាទដើម្បីទទួលបាននូវលាភសំណាងទាំងអស់គ្នាបាទអញ្ចឹងបងប្អូនពុកម៉ែមីមីយើងកុំឲ្យខាតពេលយូរបាទយើងចូលទៅកាន់តម្រុយតែម្ដងបាទសម្រាប់ម៉ោង1កន្លះឆ្នោតយួនថ្មីថ្ងៃទី15ខែ11ឆ្នាំ2025នេះបាទសម្រាប់ឆ្នោតយួនថ្មីម៉ោង1កន្លះបងប្អូនពុកម៉ែមីមីទាំងអស់គ្នាសូមយក9 13គុណបាទសូមជួយទៅធ្វើការផ្សងសំណាងហើយមួយគ្រាប់ទៀតគឺយើងធ្វើការលេង5 5 596គុណបាទ596គុណបាទសម្រាប់ធ្វើការលេងនៅម៉ោង1កន្លះបាទសម្រាប់បងប្អូនពុកម៉ែមីមីដែលចង់បានលេខធំមួយគ្រាប់យកទៅធ្វើការលេងបាទលេខ VIP គឺខ្ញុំបាទមានម៉ោង4កន្លះនេះបាទសម្រាប់ឆ្នោតយន្តចាស់គឺខ្ញុំមានលេខមួយគ្រាប់បាទឲ្យបងប្អូនយកទៅធ្វើការគុណប៉ុស A B C D បាទហើយបញ្ជាក់គឺលេខហ្នឹងគឺតម្រូវឲ្យបងប្អូនគុណលេងទាំង4ប៉ុសបងប្អូនលេខបានអាចធ្វើការ chat ចូល page យកទាំងអស់គ្នាទៅធ្វើការផ្សងសំណាងហើយសេវាវិញគឺត្រឹមតែ120,000រៀលទេបាទឆ្នោតចិញ្ចំហើយទើបយកសេវាតាមក្រោយបាទគឺអត់មានឲ្យបងប្អូនធ្វើការបង់លុយបង់កាក់មុនហើយយកលេខទៅលេងគឺអត់មានជាដាច់ខាតបាទគឺខ្ញុំគឺបងប្អូនលេងត្រូវឆ្នោតហើយបាទត្រូវឆ្នោតហើយទើបបងប្អូនយកសេវាជូនមកខ្ញុំតាមក្រោយបាទអញ្ចឹងបងប្អូនទាំងអស់គ្នាគឺមានទំនុកចិត្តក្នុងការលេងជាមួយនឹងខ្ញុំបាទទាំងអស់គ្នាបាទគឺបងប្អូនមិនបាច់មិនខ្លាចខាតលុយកាក់នេះបាទគឺបងប្អូនអាចទុកចិត្តជាមួយនឹង page ខ្ញុំបានសម្រាប់ម៉ោង6:35វិញគឺសូមបងប្អូនពុកម៉ែមីងលោកយីរតាសូមលេង006និង009បាទអញ្ចឹងយើងមានពីរគ្រាប់នេះសម្រាប់លេងនៅម៉ោង6កន្លះបាទអញ្ចឹងបងប្អូនទាំងអស់គ្នាអាចធ្វើការលេងទាំងអស់គ្នាបានសម្រាប់ម៉ោង6:35នាទីអញ្ចឹងបងប្អូនពុកម៉ែមីងខ្ញុំបាទក៏មានតែប៉ុណ្្នឹងទេក៏សូមអរគុណជូនពរសំណាងល្អទាំងអស់គ្នាសូមគោរពលា។